ញាត់គ្រប់ជំរាបសួរពុកម៉ែបងប្អូនចាដែលតែងតែនិយមតាមដានទស្សនា page ក៏ដូចជា channel Car Calling 168យើងខ្ញុំចាថ្ងៃនេះធ្វើការបង្ហាញជាមួយប្រភេទឡានសាំយ៉ុងចាពណ៌សលាតមួយគ្រឿងទៅដែរចាទឹកទៅរៀបរួយពុកម៉ែបងប្អូនណាចាការរៀបចំតុបតែងនេះឯក្នុងក្រៅអីមកស្អាតចេញពីឃ្លាំងតែម្ដងចាជាមួយនឹងស្លក់លេខ2ការភ្នំពេញចាជាន់ស្លក់លេខវែងរួចចាក៏ដូចជាចាប់កាងអុយរួចចាជាគៀងថ្មីជាគៀងស៊ីនសលាតសសុតចាសមកជុំតែម្ដងចាជាមួយនឹងការតុបតែងនៃឯក្នុងក្រៅ AM ខ្លាំងពុកម៉ែបងប្អូនណាចាឡានស្អាតចាមួយគ្រឿងនេះដែរគឺ12កៅអីពុកម៉ែបងប្អូនចា12កៅអីចាឆ្នាំ96ចាជាមួយនឹងតម្លៃនៅក្រោមវីដេអូនេះស្រាប់ស្រាប់តតម្លៃនេះដែរអាចជជែកចោះតាមមើលឡានចាក់ស្ដែងចែកចម្លៃបន្ថែមបានទៀតពុកម៉ែបងប្អូនណាស្អាតឡានស្អាតចាយ៉ាន់កង់អីថ្មីមួយជុំចាទឹកឆ្នាំស្អាតចាទឹកដែរបស់គេមើងចាតាក់តងជាមួយនឹងក្នុងអីទ្វាអីក៏គេក្លឹបក្លឹបចាសូមដៃចកោតចាប់រួចចាក៏ដូចជាភួងម្លិះអីរួចមកស្អាតហើយដបូជាប្រភេទដបូ original ចាម៉ាស៊ីនត្រជាក់គេអែមចាម៉ាស៊ីនត្រជាក់រងាតែម្ដងចាកៅអីពុកចាក្រហមខ្មៅចាស្អាតចាប្រអប់លេខអត់មានបញ្ហារឿងច្រើនទេចាសំខាន់ម៉ាស៊ីននៃឡានចាម៉ាស៊ីនស្ងាត់ម៉ាស៊ីនស្ងួតរត់ស្រួលចា12កៅអីឆ្នាំ96ចាពុកម៉ែបងប្អូនចាតម្លៃធូរធូរតម្លៃសមរម្យតម្លៃនេះដែរជជែកចរចាមើលឡានជាក់ស្ដែងចេះតម្លៃបន្ថែមបានទៀតចាសម្រាប់ទីតាំងគឺនៅភ្នំពេញពុកម៉ែបងប្អូនណានៅភ្នំពេញនៅខាងឈុកវ៉ាមួយខាងចុះពីផ្លូវសាលាក្រីទំនប់កប់សូវតិចគឺដល់ហើយតាក់ទងជាមួយនឹងបាតមេសាក់ស៊ីរបស់គេនឹងស្អាតពុកម៉ែបងប្អូនចាបាតមេសាក់ស៊ីរបស់គេស្ងួតចាអត់មានបញ្ហារឿងជ្រាបប្រេងទេចាបាតមេសាក់ស៊ីស្អាតចាការលេងតុបតែងសុំចក់អីមកអែមចាយកទៅគឺដឹងតែប្រើយកទៅគឺដឹងតែប្រកបអាជីវកម្មពុកម៉ែបងប្អូនចាសសុតកែងក្រោយអីក៏ស្អាតដែរពុកម៉ែបងប្អូនណាកែងក្រោយនៅស្អាតចាគ្រឿងចូលអីថ្មីចាកែងក្រោយស្អាតចាចាប់អារម្មណ៍ចេញមើលផ្ទាល់ម៉ាស៊ីនជាអែមចាម៉ាស៊ីនត្រជាក់រងាបើកទៅជាក់សេតចាតែអត់បើកអត់ចេះណាចាំពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានសាំយ៉ុងចារកតម្លៃមុំមុំប្រើយកទៅដឹកចាផលលក្ខណៈពូសាអីមកមួយសេតចាមើលចាក់ស្ដែងចាស្រឡាញ់ពេញចិត្តចាធ្វើតែឯកសារបើកចេញទៅតែម្ដងឡានឲ្យចាំយូរទៅចាធ្វើតែឯកសារបើកចេញទៅតែម្ដងចាអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ចាកុំភ្លេចជួយចុច like page ចាក៏ដូចជា subscribe channel ម្នាក់មួយចាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមពីខាងនេះខ្ញុំបន្ថែមទៀតណាចាជាពិសេសឡានខាងយើងក៏មានច្រើនគ្រឿងដែរពុកម៉ែបងប្អូនណាមានតែ5កៅអីចា2 10កៅអីដបូរៀបដបូខ្ពស់ចា5 10កៅអីសលឿងខៀវប្រាក់អីមានចាចឹងពុកម៉ែបងប្អូនជើញមកមើលចាគឺដឹងតែមិនខកចិត្តមិនខកបំណងមិនខាតពេលហើយចាអរគុណច្រើន bye bye.